ម៉ែបងប្អូនថ្ងៃនេះមកជួបជាមួយខ្ញុំបាទវីដេអូហូតទឹកមាត់របស់ពុកគុកបាទយ៉ាហូមានមុខហូបប្លែកហៅថាពូមានជុកអាំងមានជុកអាំងនិយាយឲ្យលឹកទឹកមាត់អត់មានបងយូប្លែកគេថាក៏ប្លែកដែរតែថ្ងៃនេះខ្ញុំហូបរបស់មិនដែររ៉ាប់ទេពុកបងนั่นมาพี่ไผ่ผัดYeah.
តាមមកថាឆ្អែតហើយពុកម៉ែបងប្អូនបាយបាយបាទវីដេអូហូរទឹកមាត់ពោះជ្រូក